បាទសួស្តីបាទអ្នកទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់វីដេអូតម្រុយឆ្នោតយួនសម្រាប់ឆ្នោតយួនថ្មីនិងឆ្នោតយួនចាស់បាទថ្ងៃទី20ខែ12ឆ្នាំ2025បាទអញ្ចឹងបងប្អូនសម្រាប់ថ្ងៃនេះផងដែរយើងក៏មាននៅតម្រុយលេខបាទសម្រាប់ឆ្នោតយួនដើម្បីចែកជូនទៅកាន់បងប្អូនទាំងអស់គ្នាបាទអញ្ចឹងបងប្អូនក៏កុំភ្លេចជួយចុច follow page ចុច like ចុច share ម្នាក់មួយហើយ comment 159បាទដើម្បីទទួលបាននូវលេខសំណាងត្រូវឆ្នោតទាំងអស់គ្នាបាទសម្រាប់ថ្ងៃទី20នេះអញ្ចឹងយើងកុំឲ្យអឺពេលវេលាកាន់តែទៅមុខវិញឆ្ងាយយើងចូលទៅកាន់តម្រុយតែម្ដងបាទសម្រាប់ម៉ោង10កន្លះបាទសម្រាប់ឆ្នោតយួនថ្មីបាទលោកយាយតាបងប្អូនពុកម៉ែមីងទាំងអស់គ្នាសូមលេងខ្ទង់10និងខ្ទង់20បាទបាទចំពោះខ្ទង់10នេះយើងធ្វើការបូក12និង13លេង A B C D បាទហើយចំណែកខ្ទង់20វិញគឺយើងយក22 27បាទសម្រាប់ធ្វើការបូកប៉ុស A B C D បាទសម្រាប់ម៉ោង1កន្លះលោកយាយតាបងប្អូនពុកម៉ែមីងបាទសម្រាប់ថ្ងៃទី20នេះយើងក៏មាននៅតម្រុយលេខ VIP សម្រាប់បងប្អូនដែលចង់បានអាចធ្វើការ chat ចូល page បានគឺខ្ញុំមានលេខទៅ2គ្រាប់ឲ្យលេខ4ប៉ុស្តិ៍សេវា50000រៀលបាទសម្រាប់ម៉ោង4ក៏ដូចគ្នាគឺយើងមានលេខល្អ2គ្រាប់លេខ4ប៉ុស្តិ៍សេវា50000ចង់បងប្អូនដែលអាចលេខបានអាចធ្វើការ chat ចូល page យកលេខពីខ្ញុំបានលេខទាំងអស់គ្នាហើយសូមបញ្ជាក់មួយទៀតគឺឆ្នោតចេញចំ100%ហើយទៅយកសេវាតាមក្រោយចង់បងប្អូនទាំងអស់គ្នាអាចលេងដោយទំនុកចិត្តបានគឺអត់មានតម្រូវឲ្យបងប្អូនធ្វើការបង់លុយបង់កាក់មុននោះទេបាទសម្រាប់ម៉ោង6យើងយកខ្ទង់8និងខ្ទង់9បាទបាទសម្រាប់ខ្ទង់8នេះគឺបងប្អូនលោកយាយលោកតាទាំងអស់គ្នាសូមយក81 82បាទត្រេ A B C D បាទហើយចំណែកខ្ទង់9យើងយក98និង99បាទបាទអញ្ចឹងសម្រាប់ថ្ងៃនេះខ្ញុំបាទក៏មានតែប៉ុណ្ណឹងក៏សូមអរគុណជូនពរអ្នកទាំងអស់គ្នាសំណាងល្អត្រូវឆ្នោតទាំងអស់គ្នាបាទសូមគោរពលា។